ក្រសួងអប់រំយុវជននិងកីឡាបានបំពាក់នៅឡាបូជាមួយនឹងឧបករណ៍ទំនើបទំនើបនៅតាមបណ្ដាវិទ្យាល័យនិងសាកលវិទ្យាល័យសម្រាប់សិស្សសិក្សាស្រាវជ្រាវឯកឧត្តមទូតវិសាសុករដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានថ្លែងដល់ក្រុមអ្នកសារព័ត៌មានថាក្រសួងនឹងពង្រឹងផ្នែកអប់រំតាមបែបវិទ្យាសាស្ត្រដោយបំពាក់ឧបករណ៍ទំនើបទំនើបនិងសម្ភារៈឡាបូនៅតាមសាលារៀននិងសាកលវិទ្យាល័យសំខាន់ៗនៅកម្ពុជាឯកឧត្តមថ្លែងបែបនេះនៅក្នុងពិធីមហោស្រពពិព័រណ៍វិទ្យាសាស្ត្របច្ចេកវិទ្យានិងគណិតវិទ្យាលើកទី13កាលពីព្រឹកថ្ងៃទី29ខែមេសាឆ្នាំ2017នៅសាលមហោស្រពនិងពិព័រណ៍កោះពេជ្ររៀបចំឡើងដោយក្រសួងអប់រំយុវជននិងកីឡារួមជាមួយនឹងពិព័រណ៍វិទ្យាសាស្ត្រកម្ពុជានិងអង្គការ STEAM កម្ពុជានិងសាលាអន្តរជាតិ Zaman ប្រព្រឹត្តទៅចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែមេសាឆ្នាំ2017នៅមជ្ឈមណ្ឌលកោះពេជ្រអគារ A B និង C ដែលបើកឲ្យចូលរួមទស្សនាដោយសេរីឯកឧត្តមទូតវិសាសុកបានថ្លែងថាយើងនឹងជំរុញការអប់រំផ្នែកវិទ្យាសាស្ត្រដើម្បីឲ្យក្មេងៗជំនាន់ក្រោយគាត់ចូលចិត្តលើផ្នែកនេះហើយក្រសួងក៏បានពង្រឹងនូវគុណភាពអប់រំលើផ្នែកវិទ្យាសាស្ត្រនេះផងដែរការបំពាក់នៅឧបករណ៍ទំនើបទំនើបនិងសម្ភារៈឡាបូនៅតាមសាលារៀននិងសាកលវិទ្យាល័យសំខាន់ៗនៅក្នុងប្រទេសកម្ពុជាគឺជាការផ្តល់ឱកាសឲ្យសិស្សានុសិស្សនិងនិស្សិតបានអនុវត្តការងារដោយផ្ទាល់និងទទួលបាននូវបទពិសោធន៍កាន់តែច្បាស់ក្រៅអំពីការសិក្សាមេរៀននិងទ្រឹស្ដីនោះឯកឧត្តមអនុរដ្ឋលេខាធិការបានបន្តទៀតថាបច្ចុប្បន្នបច្ចេកវិទ្យាមានសារៈសំខាន់និងបានជួយសង្គមកម្ពុជាឲ្យប្រសើរឡើងច្រើននៅក្នុងនាមជាបុគ្គលមួយរូបត្រូវរស់នៅតាមបែបវិទ្យាសាស្ត្រនឹងធ្វើឲ្យសេដ្ឋកិច្ចមានការរីកចម្រើនកាន់តែខ្លាំងក្លាជាក់ស្ដែងវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាលើកទី13ឆ្នាំ2017នឹងមានទំហំធំនិងមានសិស្សានុសិស្សនិស្សិតលោកគ្រូអ្នកគ្រូនិងប្រជាពលរដ្ឋមកចូលរួមទស្សនាតាំងពីពណ៌ច្រើនជាងឆ្នាំមុនៗផងដែរ